នៅតាមការិយាល័យភៀកច្រើនអ្នកធ្វើការតែងទទួលបានអ៊ីមែលនិងសារជូនដំណឹងយ៉ាងច្រើនសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃដែលធ្វើឲ្យពួកគេពិបាកក្នុងការផ្ដោតអារម្មណ៍លើកិច្ចការរបស់ខ្លួនប៉ុន្តែមានរឿងមួយចំនួនដែលអ្នកអាចសាកល្បងធ្វើដើម្បីកាត់បន្ថយអារម្មណ៍តានតឹងនិង stress ពេលកំពុងធ្វើការតទៅនេះគឺជារបស់ទាំង7គួរដាក់តាំងនៅលើតុការិយាល័យដើម្បីបង្កើនប្រសិទ្ធភាពការងារ1ដបទឹកការរក្សាជាតិទឹកនៅក្នុងខ្លួនពេញមួយថ្ងៃគឺជាកត្តាសំខាន់ដើម្បីរក្សាប្រសិទ្ធភាពនិងការផ្ដោតទៅលើការងារ80% នៃខួរក្បាលរបស់មនុស្សយើងគឺជាទឹកគណៈពេលដែលរាងកាយរបស់យើង 65% គឺជាទឹកដូច្នេះហើយយើងត្រូវរក្សាជាតិទឹកនៅក្នុងខ្លួនជាការចាំបាច់2ប្រតេតិនការផ្ជួរប្រតេតិនលើជញ្ជាំងឬដាក់លើតុការិយាល័យអាចជួយឲ្យអ្នកធ្វើការបង្កើនប្រសិទ្ធភាពក្នុងការងារប្រតេតិននឹងជួយរំលឹកអ្នកពីការងារដែលត្រូវធ្វើឲ្យរួចរាល់មុនថ្ងៃកំណត់ដូច្នេះវាត្រូវតែនៅចិត្តភ្នែកដែលអ្នកអាចនឹងងាយស្រួលមើលលើពីនេះទៀតវាក៏ជួយកាត់បន្ថយ stress ពីការរកនឹកថ្ងៃខែដែលត្រូវសម្រេចកិច្ចការផងដែរ3រុក្ខជាតិលើតុរុក្ខជាតិអាចមានឥទ្ធិពលគួរឲ្យភ្ញាក់ផ្អើលនៅពេលអ្នកធ្វើការនៅក្នុងការិយាល័យតាមការសិក្សាជាច្រើនបានបង្ហាញថាដំណើរការចងចាំរបស់បុគ្គលិកអាចកើនឡើងរហូតដល់ 15% ដែលជាជំនួយខ្លាំងដល់ប្រសិទ្ធភាពការងារបុគ្គលិកអាចដាក់តាំងរុក្ខជាតិផ្សេងៗនៅលើតុរបស់ខ្លួនឬខាងក្រុមហ៊ុនជាអ្នកជួយដាក់តាំងរុក្ខជាតិទាំងនោះនៅជុំវិញការិយាល័យ4ទូរស័ព្ទក្រុមហ៊ុននៅពេលដែលអ្នកមានទូរស័ព្ទក្រុមហ៊ុននៅក្បែរដៃអ្នកនឹងមិនសូវរវីរវល់ពីបញ្ហាផ្ទាល់ខ្លួនដូចជាការប្រើប្រាស់ទូរស័ព្ទផ្ទាល់ខ្លួននោះទេអ្នកនឹងបែរមកផ្ដោតលើការងារជាជាងបញ្ហាផ្សេងៗរបស់ខ្លួនដែលមិនពាក់ព័ន្ធលើកលែងតែករណីបន្ទាន់ចាំបាច់ប៉ុណ្ណោះ5កាសត្រជាជាការពិតណាស់សម្រាប់អ្នកខ្លះការស្ដាប់តន្ត្រីអាចជួយបង្កើនប្រសិទ្ធភាពការងារគណៈពេលដែលអ្នកខ្លះទៀតបើជាគិតថាវាជាការរំខានទៅវិញប៉ុន្តែការស្រាវជ្រាវបានបង្ហាញថាតន្ត្រីពិតជាអាចជួយបង្កើនប្រសិទ្ធភាពជាពិសេសនៅពេលដែលមានភារកិច្ចច្រើននិងច្រំដែលដូចជាការឆ្លើយតបអ៊ីមែលច្រើនជាដើមដូច្នេះនៅពេលណាដែលអ្នកប្រឈមមុខនឹងការងារដែលរវល់គួរឲ្យធុញទ្រាន់សូមដោតការស្ដាប់ត្រចៀករបស់អ្នកហើយជ្រើសរើសបទចម្រៀងដែលអ្នកពេញចិត្ត6សៀវភៅកត់ត្រាមិនថាអ្នកអង្គុយនៅតុការិយាល័យឬក្នុងកិច្ចប្រជុំជាភ្ញៀវនោះទេអ្នកគួរតែមានសៀវភៅកត់ត្រាតាមខ្លួនជានិច្ចដើម្បីកត់ទុកទិន្នន័យដែលសំខាន់សំខាន់ជាជាងការភ្លេចនៅពេលក្រោយផលិតភាពនឹងត្រូវបានបង្កើនឡើងនៅពេលដែលអ្នកនឹងចំណាយពេលតិចដើម្បីព្យាយាមចងចាំរឿងដែលអ្នកមិនបានកត់ត្រាទុក7កៅអីដែលផ្ដល់ភាពងាយស្រួលសម្រាប់បុគ្គលិកការិយាល័យទាំងអស់ចំណាយពេលភាគច្រើនរបស់ខ្លួនអង្គុយលើកៅអីក្នុងការិយាល័យការអង្គុយយូរអាចបណ្ដាលឲ្យមានបញ្ហាសុខភាពជាពិសេសប្រសិនបើយើងអង្គុយមិនបានត្រឹមត្រូវឬមានកៅអីការិយាល័យដែលមិនអាចទ្រទ្រង់យើងបានត្រឹមត្រូវដូច្នេះការជ្រើសរើសកៅអីដែលផ្ដល់ភាពងាយស្រួលពិតជាមានសារៈសំខាន់ណាស់សម្រាប់ប្រសិទ្ធភាពការងាររបស់បុគ្គលិក